ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាចឹងនេះសកម្មភាពមួយចំនួនក្រោយពីការសម្រាប់ពីការងារក៏ដូចជាការដែលមកសម្រាប់ពីការពេញភារកិច្ចផ្សេងៗដូច្នេះហើយយើងក៏អាចជ្រៀតពេលបាននៅក្នុងការដាំជាដំណាំក៏ដូចជាបន្លែផ្សេងៗបាននៅតាមទីផ្ទះរបស់ពុកម៉ែបងប្អូនដែលមានផ្ទៃដីទំនេរក៏ដូចជាអាចមានទីធ្លាសម្រាប់អាចធ្វើការដាំដុះបានអញ្ចឹងក្នុងនេះក៏យើងបានបង្ហាញអំពីការដាំជាប្រភេទដំណាំនៅលើទឹកដែលក៏ជាប្រភេទដំណាំមួយដែលយើងអាចប្រើរយៈពេលខ្លីនៅក្នុងការទទួលបានផលក៏ដូចជាចំណាយពេលវេលាតិចនៅក្នុងការមើលថែផងដែរដោយសារតែនៅក្នុងនេះក៏វាអាចថាមានផលពិបាកតិចតួចនៅក្នុងមុនពេលដែលយើងធ្វើការបណ្ដោះកូនបាទអញ្ចឹងវាបន្ទាប់ពីនោះហើយគឺបន្ទាប់ពីយើងបានដាំដុះចូលទៅក្នុងប្រភេទឡាំងស្នោហើយឬមួយក៏ប្រភេទប្រអប់ដែលយើងបង្កើតដាំនឹងហើយគឺវាមានភាពងាយស្រួលហើយគឺយើងចំណាយពេលវេលាខ្លីនៅក្នុងការថែទាំអញ្ចឹងវាសកម្មភាពនេះដែរក៏យើងព្យាពេលតិចតួចក្រោយពីការងារយើងអាចធ្វើវាបានទោះបីជាវាមិនអាចថាគ្រប់គ្រងបាន 100% តែវាក៏អាចផ្គត់ផ្គង់បានមួយចំណែកតូចទៅក្នុងគ្រួសារយើងផងដែរបាទយើងក៏សិតតែបំពេញភារកិច្ចរៀងៗខ្លួនប៉ុន្តែក៏យើងក៏អាចឆ្លៀតបានក្នុងការដាំដុះដោយសារតែការដាំដំណាំពេលនេះក៏មានភាពងាយស្រួលអញ្ចឹងទៅវីដេអូបន្តទៀតខ្ញុំនឹងណែនាំលម្អិតអំពីការសិក្សាក្នុងការដាំដុះបាទអរគុណបងប្អូនដល់គ្នាអញ្ចឹងបងប្អូនដែលត្រូវការប្រភេទជាកាពិឬមួយក៏ទឹកកាពិផ្សេងៗអាចតតមកកាន់ page របស់ខ្ញុំបាទអរគុណជម្រាបលា